នៅក្នុងរឿងផតទេសកៈនឹងគឺលោកបានចាប់ពិខុឲ្យទៅជាវេនទាំងនៅជាវេនដើម្បីនឹងទទួលចង្ហាន់អំពីផ្ទះសិទ្ធិនឹងហើយផ្ទះអ្នកណាអ្នកណីអីសន្តិសុខក្នុងរៀនក្នុងក្រមរាជក្រឹត្យប្រលោកនៅក្នុងវត្តវេលវ័ននឹងជានិច្ចកាលអញ្ចឹងនៅក្នុងក្រមរាជក្រឹត្យនឹងឯងមានសម្ដែងរៀបរាប់ថាមានសិទ្ធិម្នាក់ហ្នឹងក៏ឈ្មោះកល្យាណផតិកៈកល្យាណផតិកៈហ្នឹងសិទ្ធិហ្នឹងតាមពិតឈ្មោះគាត់មែនទេមិនដឹងអីទេមិនដឹងឈ្មោះអីដែរទេប៉ុន្តែក្រោយមកហ្នឹងហៅឈ្មោះគាត់អញ្ចឹងតាមការដែលគាត់នឹងឯងជាអ្នកចាប់ចែងនៅគាត់នឹងល្អល្អអញ្ចឹងទៅគេហៅថាលោកសិទ្ធិលោកសិទ្ធិនឹងឯងផាត់ល្អអញ្ចឹងទៅតាមការដែលគាត់ចាប់នឹងឯងតាំងអំពីសັບពេតាំងអំពីអប្រេងតាំងអំពីណាអុត្តរភង្គៈសំឡោនឹងសំឡោអុត្តរភង្គៈនឹងសំឡោក្នុងសម័យនឹងណាទៀតគឺជាសំឡោល្អប៉និតផ្ចិតចង់ហ្នឹងសំឡោក្នុងសម័យហ្នឹងគឺថាឈ្មោះតែកាលណាឈ្មោះឧត្តរភង្គៈគឺថាល្អល្អណាស់ល្អទំនើបគឺប្រសើរហៅថាសាយភោជគឺថាជាភោជន៍ដល់ប្រសើរឬថាបណៃតភោជន៍ឬថាភោជន៍ហ្នឹងដល់ប្រណិតណាស់ណាហ្នឹងអញ្ចឹងអាហ្នឹងគឺឧត្តរភង្គៈសំឡោល្អអញ្ចឹងនឹងមានសัพពេតេឡង្គឧត្តរភង្គៈអាហ្នឹងប៉ុណ្ណឹងជាដើមហ្នឹងគឺថាលោកសិទ្ធិគាត់ចាត់ចែងណាការដែលគាត់បានរៀបចំនិច្ចភ័ត្រនៅនឹងផ្ទះគាត់ជានិច្ចការអញ្ចឹងទៅ4អង្គទៅអីអញ្ចឹងរាល់ថ្ងៃរាល់ពេលវេលាហ្នឹងអាព្រះតេតមលបុត្រហ្នឹងក៏បានចាត់លោកឲ្យទៅណាទៅតាមវេនទៅនឹងហើយដល់ការដែលវេននៃភិក្ខុ2អង្គពេលហ្នឹងគឺមានភិក្ខុ2អង្គត្រូវនិមន្តទៅមិនបាន3អង្គឬ4អង្គឬច្រើនយ៉ាងហ្នឹងទៅគឺបានតែ2អង្គហ្នឹងគឺភិក្ខុ2អង្គនោះឈ្មោះមេតិយៈមោស្រីតជាងតស្អីយកមេតិយៈម្អងទៀតនោះភូមិមេជកភិក្ខុនឹងភួស្រុកមួយជាងមួយជួនឹងកទាំងនឹងភិក្ខុ2អង្គនឹងលោកក៏ទៅតែបួសថ្មីផងហើយលោកមានបុណ្យនោះតិចផងទាំងតាមដំណើររៀបរាប់នៅក្នុងបាលីនិងអត្ថកថានោះដោយសេចក្តីថាលោកទោះជានិមន្តឆាន់ក្នុងរោងផាត់យ៉ាងណាយ៉ាងណាតាមដែលលោកនិមន្តចេញមកវិញលោកតែងសួរភិក្ខុដតីសួរថានៅក្នុងរោងផាត់របស់លោកម្ចាស់ហ្នឹងមានអីដែរលោកសួរគេអញ្ចឹងហើយលោកខ្លះមិនឆ្លើយមិនអីទេព្រោះមិនសមគួរដល់ការឆ្លើយលោកខ្លះឆ្លើយប្រាប់ទេថានៅក្នុងរោងផាត់ខ្ញុំកណាមានសัพពេមានប្រេងហើយមានសំឡោឧត្តរភង្គៈហ្នឹងហើយល្អយ៉ាងនេះយ៉ាងនេះយ៉ាងនេះអញ្ចឹងទៅហើយភិក្ខុ2អង្គនេះដែលជាប់ជាសម្លាញ់នឹងគ្នាមកហ្នឹងលោកដតីមិនបានសួរទេប៉ុន្តែលោកឆ្លើយប្រាប់ទៅលោកសួរគេហើយលោកទៅតែប្រាប់ទៅវិញលោកថាលោកម្ចាស់ហើយនៅខាងខ្ញុំកណ្ដាលនេះគឺមានតែ
បាយចង់កហើយនឹងទឹកជ្រក់ជាគម្រប២តែប៉ុណ្្នឹងឯងប្រពៃណីរបស់ខ្ញុំកណាមកតែប៉ុណ្្នឹងលោកឆ្នៃតែប្រពៃណីរបស់លោកនឹងគឺថាតែប៉ុណ្្នឹងលោកមុនទៅណាក៏បានតែប៉ុណ្្នឹងទៀតនឹងបើសិនជាលោកចាប់ស្លាកដើម្បីផាត់គឺថាស្លាករបស់លោកនឹងនាំទៅរកផាត់ហ្នឹងហ៎នឹងចាប់ពឹកទៅចំអាកន្លែងបាយទៅចំកោហើយនឹងទឹកជ្រក់ជាគម្រប់២ប៉ុណ្ណឹងមិនដែលមានសឡោអីឲ្យបាន២មុខឬ៣មុខអត់មានតែមួយមុខតែគឺទឹកជ្រក់ហ្នឹងឯងទឹកជ្រក់បន្លែណាទៀតជ្រក់ជ្រក់ផ្កាស្នោអីចឹងទៅជ្រក់ស្អីដែលឈ្មោះថាទឹកជ្រក់ហ្នឹងជាមួយនឹងបាយចំកោហ្នឹងនឹងហើយបើថាត្រូវវេនរបស់លោកវិញក៏តែប៉ុណ្ណឹងវេនពិខុដតីដតីហើយនិមន្តមកវិញលោកខ្លះដែលជាប់ជំពាក់នឹងរស់លោកតែងរៀបរាប់ថាម្ហូបល្អសម្លល្អបាយល្អតែបាយស្រូវស្រលៃម្ហូបឧត្តរភង្គៈនឹងប្រណិតចិត្តចង់ណាស់នឹងហើយស្រាប់តែដល់វេនលោកពីរអង្គហ្នឹងគឺជួបបាយចំអង្គទឹកជ្រក់ហ្នឹងណាហ្នឹងហើយបើសិនជាលោកនិមន្តបណ្ឌបាទអីវិញក៏របៀបអញ្ចឹងទៀតអ្នកដែលដាក់បាទលោកនោះដាក់ដល់លោកដតីដតីនិមន្តមកមុនក្រោយអីសិតតែបាយល្អម្ហូបល្អដល់ទៅពេលលោកនិមន្តទៅហ្នឹងគឺថាសុំឲ្យលោកនិមន្តចាំដាំបាយចង់កោប្រគេនលោកសិននឹងគឺថាធ្វើឲ្យគេនឹកឃើញដើម្បីនឹងប្រទេសលោកបាយចង់កោហើយនឹងទឹកជ្រក់ប្រដំជាគម្រប់ពីរនឹងនេះគឺឈ្មោះថាជាអ្នកមានបន្តិចនឹងចឹងណាទៀតរឿងដែលខ្វះបន្តនឹងចឹងហើយយ៉ាងទៀតក៏ដោយសារអំណាចមានបាបកម្មដែលនឹងបៀតបៀនជ្រៀតជ្រែកនោះយ៉ាងណាតណាគុណម្ចាស់ដែលមានសភាជឿច្បាស់នៅក្នុងរឿងកម្មផលហ្នឹងអាចតម្រិយល់បានហើយទាំងហ្នឹងអញ្ចឹងឥឡូវហ្នឹងស្រាប់តែដល់វេនលោកទាំងដល់វេនលោកថ្ងៃស្អែកហ្នឹងដល់ហើយដល់គឺវេនទៅកម្មផ្ទះកល្យាណផតិកសិទ្ធិដល់វេនហ្នឹងស្រាប់តែថ្ងៃល្ងាចហ្នឹងហ៎ថ្ងៃល្ងាចហ្នឹងមិនតន់ស្អែកទេណាថ្ងៃល្ងាចហ្នឹងលោកសិទ្ធិគាត់មានកិច្ចការអីទេគាត់អញ្ជើញមកវត្តវត្តវិញលវត្តហ្នឹងរួចទៅគាត់ក៏បានចូលទៅកម្មកត់នៃព្រះតពមលធេរៈហ្នឹងចូលទៅថ្វាយបង្គំដោយសេចក្តីគោរពចំពោះព្រះតពៈហ្នឹងរួចទៅក៏លោកសិទ្ធិអង្គុយនៅក្នុងទីមួយដែលសំគាល់ព្រះតពៈហ្នឹងក៏បានសម្ដែងនៅពាក្យជាធម៌ធ្វើឲ្យលោកសិទ្ធិនឹងឯងបានឃើញច្បាស់បានសមាទាននៅសមាទិដ្ឋិបានអាចហ៊ានឧស្សាហៈក្នុងការសមាទាននៅការយល់ត្រូវនឹងរីករាយតាមផ្លូវចិត្តជ្រះថ្លាមិនក្រៅកាហាយមិនស្ដាយក្រោយសំដីថាសភាពនៃអកុសលកើតឡើងក៏គង់ជាទីតាំងនៃសតិរលឹកបានម្ល៉េះមិនមានសេចក្តីប្រកាន់មន់នៅក្នុងអកុសលនោះមិនប្រកាន់ក្នុងសភាវៈទាំងឡាយទាំងពួងនឹងរីករាយភោរផង់នៃចិត្តចឹងទៅដោយពាក្យជាធម៌ហ្នឹងស្ដាប់អំពីព្រះតពៈហ្នឹងក្នុងសម័យកាលដែលលោកមានបច្ចុប្បន្នច្រើនជាង10ឆ្នាំដែរហើយទៀតហ្នឹង
នឹងគឺលោកបានរៀបចំចាត់ចែងនៅផ្ទះរៀបចំសេនាសនៈអីហ្នឹងតាំងតែលោកមានបច្ចុប្បន្ន7ខួបរហូតដល់លោកធំពេញកំឡោះអីហ្នឹងអញ្ចឹងរហូតមកហ្នឹងដល់ពេលហ្នឹងលោកសិទ្ធិជ្រះថ្លាសប្បាយចិត្តរបស់គាត់ក្នុងការដែលស្ដាប់ធម៌របស់ព្រះតេពៈហ្នឹងរួចទៅស្រាប់តែគាត់នឹកឃើញសួរនឹកឃើញលោកម្ចាស់ថ្ងៃស្អែកហ្នឹងណែត្រូវវេនលោកអង្គណាដែរនិមន្តទៅស្រាប់តែនឹកឃើញសួរទាំងទៅព្រះតេពៈហ្នឹងដែលបានរៀបចំចាត់រួចហើយនោះបានមានព្រះថេរៈដីកាថាចម្រើនពរអហបតីថ្ងៃស្អែកហ្នឹងគឺភិក្ខុនាមមេតយៈនិងភូមិជកៈដែលត្រូវវេនលោកនិមន្តទៅលោកសិទ្ធិគ្រាន់តែឮប៉ុណ្ណឹងស្រាប់តែស្រងាក់ចិត្តស្រងាក់ចិត្តមិននិយាយអីទេនៅស្ងៀមថ្វាយបង្គំនឹងព្រះតេពៈហ្នឹងហើយគាត់ក៏បានអញ្ជើញទៅផ្ទះនឹកឃើញថាមិនសមនឹងលោកគេមានបន្តិចលោកនឹងអញ្ចឹងទៅទទួលនៅជាផាត់ហោះតែណាចិត្តហ្នឹងវាលំអៀងហ៎ក្នុងពេលហ្នឹងលែងទៅជាសង្កតាតែគេណាទៀតណាអានឹងអត់មានដើម្បីជ្រះសាចំពោះសង្ឃតាមផុតទេសកៈចាប់ទៅទេអានឹងដល់ទៅប៉ុណ្ណឹងទៀតណាដែលលោកខ្វះបន់ហ្នឹងណាធ្វើឲ្យលោកសិទ្ធិនឹងឯងមិនសប្បាយចិត្តនឹកឃើញថាមិនសមលោកនឹងមិនមកសោះនឹកឃើញអញ្ចឹងដោយដឹងថាលោកនឹងខ្វះបន់ហ្នឹងមិនតាមណាអីមិនសូវមានបន់មិនសូវគេរាប់រួមមិនសូវគេរាប់អានបានសេនាសនៈរបស់សង្ឃនឹងក៏អន់ជាងគេទៀតទេមិនចំពោះតែចង្ហាន់ទេសេនាសនៈនឹងក៏កលែងកត្រីកត្រូអន់ចង្ហាន់នឹងក៏អញ្ចឹងបែចង់ក៏ទឹកជ្រក់មកម្ល៉េះហើយនឹងការរាប់អានពីអ្នកដតីអីក៏មិនសូវមានសពគ្រប់ទាំងអស់ថែមទាំងចរិយាមារយាទរបស់លោកនឹងក៏មិនមែនទន់ភ្លន់សុភាពរាបសារអីរឹងតែអឹងចាញ់មួយម៉ែនទាំងអីហ្នឹងម្ល៉េះហើយមិនមានបានអីដើម្បីនឹងឲ្យលោកសិទ្ធិជ្រះថ្លានឹងលោកពីរអង្គនឹងទេហ្នឹងមិនចាំបាច់ពន្យល់អីច្រើនកណាគុណចាស់ញាតិញោមពិចារណាតែបន្តិចទៅជ្រាបហើយរឿងអស់ហ្នឹងមិនជាកំបាំងអីពីព្រោះវាអាចមានក្នុងជីវិតសពថ្ងៃដោយអាស្រ័យការពេញចិត្តឬតោះចិត្តហ្នឹងអញ្ចឹងយើងជ្រាបហើយនឹងពេញចិត្តនឹងបុគ្គលណាក៏សប្បាយរីករាយទទួលរយៈអីដល់មិនពេញចិត្តតោះចិត្តរឿងហ្នឹងវាកើតពីក្នុងមកវាអាចមានរឿងផ្សេងតែទោះជាខំបង្ខំទៅហ្នឹងក៏មិនសូវញញឹមស្រស់ដែរមែនទេទាំងហ្នឹងខំបង្ខំទៅកម្លៅគេថាឯងរាប់ព្រោះតែអ្នកមានអ្នកក្រមិនរាប់ខំញញឹមទៅប៉ុន្តែវាមិនសូវស្រស់ដែរណាហ្នឹងមកពីអីមកពីកាលដែលមិនពេញចិត្តពីក្នុងហ្នឹងវាកើតមកអញ្ចឹងអាហ្នឹងដែលអាចមានយ៉ាងហ្នឹងក៏ណាគុណចាស់អាចពិចារណាឃើញអាហ្នឹងមិនមកពីអីទេណាទៀនដោយពពួកប្រែតចឹងណាដែលគេមិនបាននឹកឃើញទៅទឹះបន់ទៅឲ្យហ្នឹងមកពីអីមកអំពីកម្មរបស់ខ្លួនឯងជាប្រែតហ្នឹងផងដែរអាហ្នឹងជាសំខាន់ហ្នឹងគឺវានៅលើកម្មរបស់ខ្លួនឯងមនុស្សយើងហ្នឹងចឹងកុំអាក់អន់ទៅចិត្តអីត្រង់ដែលគេរាប់អានឬមិនរាប់អាននោះយើងត្រូវមានធម៌ជាទីពឹងគឺមានខ្លួនឯងដែលមានបញ្ញាប្រព្រឹត្តបប្រតិបត្តិដែលថាវិបស្សនាហ្នឹងជាទីពឹងនឹងដែលយើងត្រូវបានដឹងថាមានតែធัวនេះឯងជាទីពឹងដើម្បីឲ្យយើងរួចផុតពីលោកនេះដែលពោពេញទៅដោយសេចក្តីទុក្ខត្រង់ដែលអ្នកដតីរាប់អានមិនរាប់អានគឺជាអំពើកម្មរបស់អ្នកដតីជាកិលេសរបស់អ្នកដតីជារឿងរបស់អ្នកដតីនឹងបើអ្នកដតីខឹងអីមិនពេញចិត្តអីអានឹងគឺ
ជាការសន្សំសន្តានរបស់អ្នកដតីទៅនឹងចឹងទៀតហើយបើអ្នកដតីនឹងយ៉ាងណាយ៉ាងណាមានការធ្វើទានឬកំណាញ់អីមិនមកគឺថាជាការសន្សំសន្តាននឹងអំពើកម្មរបស់អ្នកដតីតែប៉ុណ្ណោះប្រកណ្ណាគុណម្ចាស់នឹងក៏ជាបុគ្គលម្នាក់ឯងក្នុងវត្តដាក់នេះក្នុងការពិចារណារូបធម៌និងនាមធម៌ទៀតតែឯងពិតប្រាកដហើយដោយមិនមានជាប់តែទិនអីជាមួយនឹងអ្នកដតីក្នុងការដែលធ្វើនៅអំពើកម្មឬការសន្សំក្រុមសន្តានឬការទទួលផលវិបាករបស់កម្មឬដោយការកើតដោយចាស់ជរាក្រុមគ្រាបជាទីមរណៈអីហ្នឹងគឺតែឯងដោយអត់មានអ្នកដតីណាចែករំលែកបានឡើយហ្នឹងជួនកាលបើបានជ្រាបបានដឹងថាមានអ្នកដតីនឹងឯងមើលងាយឬហាក់ដូចជាមើលងាយខ្លួនដល់ហ្នឹងអានឹងកំខឹងកំអន់កំតូចចិត្តអីពីព្រោះការមើលងាយហ្នឹងវាជាកិលេសរបស់អ្នកដតីអាហ្នឹងយើងត្រូវដឹងចឹងទៅឲ្យនៃយ៉ាងសំខាន់នៅក្នុងធម៌ដែលបានស្ដាប់សិក្សារៀនសូត្រមកហើយអាហ្នឹងចឹងដែលបានរៀនមកដែលប្រកណ្ណាគុណម្ចាស់កត់ហើយដែលលោកបងគ្រូឲ្យកត់លក្ខណៈរបស់មេអ្នកហ្នឹងយ៉ាងណាអ៊ីសាហ្នឹងយ៉ាងម៉េចមច្ឆរិយៈកំណាញ់នឹងយ៉ាងណាគឺថាជាការដែលយើងត្រូវសិក្សាសង្កេតពិនិត្យឲ្យឃើញថារឿងនេះរឿងពិតសម្រាប់មនុស្សលោកយើងដែលមិនទាន់មានអរិយមគ្គសម្រាប់លះយើងត្រូវឲ្យការពិតក្នុងអកុសលផងណានឹងមិនឲ្យពិតអត់បានទេអកុសលនឹងក៏ពិតដែរនឹងដូចជាអកុសលសម្រាប់បុថុជននឹងវាមានអីខ្លះអានឹងត្រូវតែដឹងឲ្យពិតអញ្ចឹងហើយកាលណាបើដឹងពិតហើយកុំចង់ឲ្យបុថុជននឹងមិនមានកិលេសមិនមានអកុសលប្រភេទអស់នឹងមិនចង់ទេបើចង់វាខុសការពិតហើយឥឡូវកណាគុណម្ចាស់ចង់ឲ្យបុថុជននឹងកុំចំណែនបាទណាចង់ឲ្យបុថុជនកុំកណាញ់ចង់ឲ្យបុថុជននឹងឯងកុំប្រកាន់ចិត្តភ័យកុំឲ្យមានការសង្ស័យក្នុងពុទ្ធពធព្រះសង្ឃក្នុងនាមរូបបាទណាអត់បានទេរឿងនឹងគឺថាកណាគុណម្ចាស់ត្រូវជ្រាបឲ្យច្បាស់ដែលព្រះអង្គទ្រង់ប្រាស់សម្ដែងមកនឹងដកចោលអត់បានទេនឹងបើយើងចង់មិនឲ្យបុថុជនមានធัวទាំងអស់ហ្នឹងតែយើងឲ្យធัวទាំងអស់ហ្នឹងទៅនៅបុគ្គលណាទៅនៅជាមួយព្រះអរិយបានណាអត់ទេបើអញ្ចឹងរឿងហ្នឹងយើងត្រូវទទួលស្គាល់ថាអកុសលចិត្ត12ដួងអកុសលចេតសិកសពនោះ14ដួងពិតទេអញ្ចឹងនឹងដូច្នេះធัวទាំងអស់ហ្នឹងនៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងអញ្ចឹងហើយយើងកុំឲ្យជំពាក់តេតិនអំពីកិលេសរបស់អ្នកដតីនឹងឯងមកបបួលកិលេសយើងឲ្យកើតឡើងណាទុកកិលេសរបស់អ្នកដតីដូចជាថាការដែលគេមើលងាយអានឹងរឿងការមើលងាយនឹងងាយអីលះទៀតនឹងអញ្ចឹងសម្រាប់មនុស្សដូច្នេះរឿងនេះយើងចាត់ថាជាកិលេសរបស់អ្នកដតីបើអាស្រ័យករណាដោយសារពិចារណាឃើញទោសនៃវត្តដាក់អីយ៉ាងម៉េចអាម៉ាអានឹងជាកិច្ចការងារជាកុសលទៅអានឹងហើយប្រកាសណាគុណចាស់ញាតិញោមក៏នៅក្នុងការស្ងប់រងាប់នឹងអញ្ចឹងដូច្នេះរឿងទាំងអស់នេះវិញឆ្ងាយណាស់យ៉ាងណាសេចក្តីនេះគឺខ្ញុំកណ្ដាលជាបែបហ្នឹងរៀបរាប់អំពីប្រវត្តិរបស់ព្រះតេពៈមលបុត្រហ្នឹងជាបន្តទៅនឹងដូចជាវិខពីរអង្គហ្នឹងអញ្ចឹងគឺមេតយៈហើយនឹងភូមិចកៈហ្នឹងត្រូវដល់វិញលោកហ្នឹងអញ្ចឹងហើយស្រាប់តែលោកជាថៃឯនោះគាត់អត់ពេញចិត្តអាហ្នឹងកាលតែមិនពេញចិត្តកាលតែតោះចិត្តហ្នឹងវាកើតឡើងដោយមានហេតុបច្ច័យវាត្រូវកើតឡើងអញ្ចឹងដរាបណាដែលមិនទាន់មានអនាគាមិញដើម្បីលះ
អានឹងគឺថាវានៅមានឆ្នាំងឆ្នាក់បដិខៈនឹងអារម្មណ៍ក្នុងលោកក្នុងសត្វក្នុងបុគ្គលអញ្ចឹងណាទៀតបើដូចជាអុគ្គកហបដីអីដែលលោកជាព្រះអាណាគាមិបុគ្គលគឺបីតែលោកដឹងថាវិខុនឹងបរាជិតក៏ដែរក៏លោកនៅពេលដែលចាប់ចែងនៅសង្កតាទេតិណាទៀតលោកចាប់ចែងយ៉ាងហាំនឹងស្មើគ្នាឆេញស្មើគ្នាណាទៀតជាមួយគ្នានឹងព្រះអរហន្តឧបតោភៈវិមុតនឹងយ៉ាងណាវិខុទ្រុសិលក៏ប៉ុណ្ណឹងដូចគ្នាចិត្តរបស់លោកនឹងគឺថាស្មើគ្នាហើយរឿងនេះជាសេចក្តីអស្ចារ្យមួយរបស់អុគ្គកហបតីសូមបីតែទេវតានឹងបានមកប្រាប់ថាវិខុនេះទ្រុសិលវិខុនេះមានកល្យាណសិលវិខុនេះជាអរិយបុគ្គលយ៉ាងណាអុគ្គកហបតីមិនតន់ចាប់ថាជាការអស្ចារ្យត្រង់ដែលមានទេវតាមកប្រាប់គាត់ទេប៉ុន្តែអស្ចារ្យជាងនឹងដែលចាប់ថាជាចំណែកនៃការអស្ចារ្យមួយសូមបីតែព្រះដែលមានវិភាកទទួលស្គាល់ដែរនោះការអស្ចារ្យហ្នឹងត្រង់ដែលគាត់មិនលំអៀងហ៎អានឹងវាជាការអស្ចារ្យហើយត្រង់ដែលបុគ្គលណាដែលមិនទាន់លះបង់នៅទោសៈឆ្នាំឆ្នាក់បរិខៈតែមានជាធម្មតាដូចជាកល្យាណផតិកៈអញ្ចឹងដល់តែគាត់អញ្ជើញទៅដល់ផ្ទះប្រាប់អ្នកបម្រើណែនាងថ្ងៃស្អែកណាលោកណាមុនមកទទួលនិជ្ជផតនិមន្តលោកឲ្យឆាន់ក្នុងជំរុកទៅហើយដាំក៏ណែទៅចង់ជ្រក់ពីមុខប៉ណ្ណឹងបានហើយប្រកែកលោកឆាន់ហើយណែខ្មាត់ខ្មាត់ចឹងដាក់អ្នកបម្រើវាអត់ពេញចិត្តនឹងលោកឯណោះមកសំដីមិនសូវផ្អែមជាមួយអ្នកបម្រើឯនេះហ្នឹងហើយស្ដាប់ចឹងក៏ទទួលថាចាលោកម្ចាស់នឹងឆ្លើយតែប៉ណ្ណឹងទៅក៏ចាំសេចក្តីហ្នឹងទុកដល់ពេលនៃកិច្ចការងារហ្នឹងក៏ចាប់ចែងចាប់ចែងដាំបាយក៏ប្រចង់ទឹកជ្រក់អីវាមិនសូវហត់ផងហ្នឹងវាមិនសូវលំបាកដូចលោកផ្សេងទៀតច្រើនមុខមកឡើងនឹងតែពីរមុខចាំរហូតពេលចិត្តទៅយ៉ាងស្អែកអីសិនណាប៉ណ្ណឹងមានតែប្របាក់អីជ្រក់មានស្រាច់ហើយក៏កញ្ចង់ឆលឆលស្អែកណាអញ្ចឹងថ្ងៃហ្នឹងអញបានដេកហើយចាំភ្លឺក្រៅក៏បានណាមានតែប្របាក់អីអានឹងប៉ុន្តែបើតោះតែថាសំដីលោកសិទ្ធីមិនសូវប្រុសនឹងវាជាប់អាការតោះចិត្តនឹងលោកឯណោះមកហើយលោកពីរអង្គឯនេះលោកមានដឹងអីចឹងលោកអត់ដឹងសោះមានតែដឹងចិត្តលោកសិទ្ធីគិតអីដឹងតែម្ដងណាគឺថាអត់ខុសទេចឹងនឹកឃើញចឹងអត់ខុសទេអានេះដូចថាលេងល្បែងអីដូចថាមិនបាច់ស្មាននេះអានេះគឺថាហ្នឹងហើយមិនបាច់ស្មាននេះគឺថាឃើញច្បាស់ដឹងច្បាស់តែចាក់ទៅត្រូវហ៎អានឹងលោកគិតអញ្ចឹងហើយលោកគិតថាអត់មានខុសដូចមុនទេពីព្រោះរឿងនេះរឿងវែងវាមិនមែនរឿងចាប់ស្លាកផ្សងព្រេងផ្សងសំណាងអីឬនិមន្តទៅបិណ្ឌអីណាហើយរឿងវែងតែទៅជាប់ណាហើយស្បតែលឺល្បីមកប៉ុណ្ណឹងស្បតែលឺល្បីមកដែលលោកខ្លះនិមន្តមកអួតអើយអួតថាលោកសិទ្ធីភរិយាគាត់បត្រាបត្រីគាត់រៀបចំតាក់តែងខ្លួនប្រាំស្អាតបាទមកថ្វាយបង្គំហើយមានការថ្វាយចង្ហាន់អង្គាសនៅភោជនចាប់គ្រប់នឹងឯងល្អល្អដោយសัพពតេឡង់ឧត្រៈភំគាំងស្បតែលឺមកអញ្ចឹងថ្ងៃស្អែកហ្នឹងគឺអញ្ញានៅគិតចឹងដល់តែគិតអញ្ចឹងកណាគុណម្ចាស់ហើយទោះជាខំប្រឹងសឹងក៏អត់លក់ដែរយប់ហ្នឹងនឹងព្រះសម្ដែងអញ្ចឹងមកយប់ហ្នឹងវ៉ះព្រឹកលោកសឹងអត់លក់ទេទៀតហ្នឹងអញ្ចឹងបន្តទៅអំពីវេទនៃរបស់ភិក្ខុពីរអង្គគឺភិក្ខុនាមេតិយៈនិងភិក្ខុភូមិយកៈអញ្ចឹងលោកសឹងអត់លក់កណាគុណម្ចាស់អាណិតលោកដែរទេ
នឹងលោកខំប្រឹងសឹងដែរទៀតវាជ្រុលពេលបន្តិចទៅសឹងអត់លក់អពីតងាយខ្លាំងណាស់អាហ្នឹងប្រហែលតែមិនដែលបានជួបប្រទេសអីនឹកឃើញមិនដឹងឆ្ងាញ់ប៉ុណាទេហើយម្ដងនេះសភារបស់លោកចិត្តិដែលប្រឹកទៅចំពោះសង្ឃនឹងកត់នាំភារយាគាត់នៃបត្រាបត្រីស្លៀកពាក់សម្លៀកបំពាក់តាក់តែងអលង្ការស្អាតបានមកថ្វាយបង្គំយើងហើយប្រគេនទាំងហាំអញ្ចឹងយើងនឹងបានឃើញដល់ក្រុមគ្រួសារលោកចិត្តិហើយនឹងភោជនដ៏មានពួរល្អក្លិនល្អរសក៏ឆ្ងាញ់នឹងបរិភោគក្នុងថ្ងៃស្អែកហ្នឹងអញ្ចឹងលោកសង្ឃលេងលក់វត្តព្រឹកព្រលឹមឡើងហ្នឹងទៅហ្មងពីអង្គហ្នឹងទាំងហើយរៀបចំបាតអីហើយស្រាច់តាំងតែពីតនីទុកស្រាច់ចៃវរសង្ឃដីអីហ្នឹងក្រោកព្រលឹមឡើងហ្នឹងក្រោកឡើងសង្ឃអត់លក់តែចេះតែសង្ឃទៅហើយក្រោកទៅទៅកាត់វាទៅខាងទៅរៀងព្រលឹមតិចដែរសម្រាប់ទៅដល់ហ្នឹងនៅព្រឹកបន្តិចអញ្ចឹងទៅនាងទាសីម្នាក់ឯងហ្នឹងចាញ់ឆ្កឹងឆ្កឹងមកក៏សុំនិមន្តលោកគង់នៅកន្លែងដ៏សំគូមួយក្នុងជ្រុកនឹងសុំឲ្យលោកម្ចាស់និមន្តគង់លោកមិនថាអីទេទៀតលោកគិតថាប្រហែលជាយើងប្រញាប់មកពេកណោះលោកប្រគ្រោះគ្នាមិនទាន់ដល់ពេលដើម្បីរៀបចំនៅចង្ហាន់បានឆាន់បានឆ្អិនអីចឹងណាយើងគេឲ្យគង់ទៅដល់ចឹងទៅមកទៅក្រុមគ្រួសារលោកសិទ្ធិអីក៏មិនទាន់រៀបចំតាក់តែងខ្លួនប្រាណអីហើយផងអញ្ចឹងយើងនៅនឹងចឹងសិនតែមកសទុះមកផ្សេងទៀតនាងទាសីក៏បានលើកបាយចំកោទឹកជ្រក់មកនៅសង្ស័យទៅឡើយទេមិនទាន់អស់ចិត្តទេប្រកែកចឹងលើកមកនឹងប្រកែកណែបងអូនស្រីអាត្មានឹងណាគឺថាជាពីខោមកទទួលនិច្ចភ័តណាហ្នឹងតែជាអញ្ចឹងទៀតក្រែងលោននាងហ្នឹងច្រឡំស្មានដល់ពិខោអកន្តកៈពីណាពីណីមកណាណាដល់អញ្ចឹងនាងទេសីហ្នឹងក៏ឆ្លើយថាបកករណាខ្ញុំកណាដឹងហើយដឹងតែលោកម្ចាស់ហ្នឹងនិមន្តមកទទួលនិច្ចភ័តហើយប៉ុន្តែលោកអ៊ំប្រុសហ្នឹងក៏ថាឲ្យខ្ញុំធ្វើអញ្ចឹងឲ្យនិមន្តលោកហ្នឹងឆាន់នឹងចរុកហ្នឹងហើយបាយចុងកោទឹកជ្រក់ហ្នឹងឥឡូវខ្ញុំធ្វើតាមលោកចិត្តិណាលោកអ៊ំប្រុសកាត់អញ្ជើញមកពីម្សិលមិញហ្នឹងប្រាប់ខ្ញុំអញ្ចឹងឥឡូវខ្ញុំធ្វើតាមហ្នឹងនេះច្បាស់លាស់ហើយបច្ចៈកន្លែងលោកសង្ស័យហ្នឹងតែប៉ុណ្្នឹងចាប់សញ្ញាចិត្តហើយទៀតសញ្ញាចិត្តទេតែសង្ឃឹមខ្លាំងណាស់ហើយប្រាប់ទៅប្រខុសរលីងថេងដូចទៅពីដើមដូចទៅពីដើមតដែរអញ្ចឹងទៅទៀតហ្នឹងខកចិត្តទៅប៉ុណ្ណាកណ្ណាគុណចាស់មើលអាការដែលសង្ឃឹមខ្លាំងណាស់អាហ្នឹងបានថារឿងអីកុំសង្ឃឹមខ្លាំងពេកទៀតនឹងតែបើថាទៅតាមធម៌នៅក្នុងព្រះមច្ឆរិយៈធម៌នេះប្រព្រឹត្តទៅដើម្បីលះបង់នៅសេចក្តីសង្ឃឹមនឹងទៀតណាការសង្ឃឹមអនាគតនឹងគឺត្រូវលះបង់ចោលដោយមិនប្រកាន់ខណ្ឌបច្ចុប្បន្ននេះនឹងគឺប្រព្រឹត្តទៅដើម្បីលះបង់នៅភពដោយមិនសង្ឃឹមខណ្ឌអនាគតមិនសោកស្ដាយអឡោះអាល័យខណ្ឌជាអតីតហើយនឹងជាអ្នកឃើញស្ងាត់នៅក្នុងផស្សៈតាមពាក្យទាំង6ហ្នឹងគឺមិនមានសត្វបកលទូលខ្លួនឡើយក្នុងលោកភ្នែកលោកវិជាលោកច្រមុះលោកបណ្ដាតលោកកាយនិងលោកចិត្តហើយហ្នឹងបានប្រព្រឹត្តទៅដើម្បីស្ងប់រងាប់ចិត្តហើយនឹងផុតចាកទុកហើយបើនៅអញនៅខ្លួនអញទាំងដល់
តាមផ្លូវភ្នែកជាជាចំោះដាតកាយចិត្តអញ្ចឹងទេអាហ្នឹងវាមានការសង្ឃឹមតាំងពីតិចទៅខ្លាំងអាហ្នឹងដែលនាំឲ្យមានសេចក្តីទុកខ្លាំងដែរយ៉ាំតែឆាំងអ្នកលក្ខតៈតាំងតែទុកណាទៀតសេចក្តីប្រាថ្នានៅរបស់ណាឲ្យវាមិនបានដោយចិត្តនោះវាមានសេចក្តីទុកចាប់ជាកងទុកមួយនៅក្នុងទុក្ខអរិយសច្ចៈហ្នឹងវាចូលកន្លែងហ្នឹងឯងលោកហ្នឹងដល់អញ្ចឹងទៅថាតបអីទៀតវាលែងកើតពីព្រោះអានេះវាមានជារឿងទិញដូរអីដើម្បីណាប្រកែកតថ្លៃអីវាជាប់ត្រឹមប៉ុណ្្នឹងគេឲ្យឆាន់ប៉ុណ្្នឹងប៉ុណ្្នឹងមានតថ្លៃអីបានទៀតមិនអញ្ចឹងទេមានណាគេទៅប្រកាសដាច់ខាតថាទៅលោកណានិមន្តមកត្រូវតែបានឆាន់សัพពេទេឡាំងឧត្រៈភ្លៀងជាងអីអត់មានប្រកាសអញ្ចឹងឯណាប្រាជ្ញាលោកសិទ្ធិតើឥឡូវថ្ងៃនឹងបានប៉ុណ្្នឹងតវ៉ាអីទៀតមិនកើតទេក៏ចិត្តខំលេបលេបទៅឆាន់ឆាន់ទៅទាំងការតូនណោះស្មានស្មាក់ចិត្តអស់យ៉ាងហើយរួចទៅនាំគ្នានិមន្តមកហ្នឹងពីគ្រោះគ្នាថាមិនបានជាលោកសិទ្ធិធ្វើអញ្ចឹងអស្រាប់វិញណាលោកសិទ្ធិគាត់អញ្ជើញទៅវត្តហើយចូលទៅកាន់កន្លែងតពៈមលបត្តិប្រកាសជាលោកហ្នឹងហើយញុះញង់ប្រកាសជាតពៈមលបត្តិហ្នឹងឲ្យលោកសិទ្ធិហ្នឹងធ្វើអញ្ចឹងប្រាប់លោកសិទ្ធិហ្នឹងឲ្យធ្វើអញ្ចឹងបើកុំតែលោកហ្នឹងធ្វើម៉េចលោកសិទ្ធិដឹងថាវេនរបស់យើងហើយដើម្បីថាចាប់ចែងនៅចង្ហាន់អញ្ចឹងដែលលោកសិទ្ធិហ្នឹងមិនផ្លាប់អញ្ចឹងសោះរឿងហ្នឹងគ្មានណាទេគឺផតតេសកៈហ្នឹងហើយអញ្ចឹងទៅក៏កើតទៅជាការខឹងស្អប់នឹងលោកហ្នឹងណាទៀតខឹងស្អប់នឹងលោកអញ្ចឹងនិមន្តមកដល់វត្តវិញវត្តពេលលោកវត្តហ្នឹងទុកបាបសង្ឃាដីអីរៀបចំអីស្រួលបួលលោកក៏និមន្តមកគង់នៅនឹងខ្លោងទ្វារចូលទៅវត្តនៅខ្លោងទ្វារហ្នឹងអង្គញតបោមបាទង្គង់អោនមុខចំយ៉ងចុះមានស្ងាត់កើតទុកខ្លាំងសបើមកនៅទាំងពីរអង្គហ្នឹងទៅអាហ្នឹងប្រហែលតែការជាប់ជំពាក់ក្នុងលោកទាំងវានាំឲ្យមានសេចក្តីសោកសៅអញ្ចឹងរឿងដែលមិនបានអ្វីអ្វីហ្នឹងវាមិនមែនមិនបានអីគឺរឿងក្នុងលោកនេះសោះគ្រាន់តែមិនបានអ្វីក្នុងលោកហ្នឹងវាឲ្យខូចចិត្តដល់ម្លឹងណាអាហ្នឹងបានជាយើងត្រូវអប់រំចិត្តឲ្យប្រតិចេញចាកលោកដោះស្រាយពីការជាប់ជំពាក់រឿងក្នុងលោកហ្នឹងស្រាប់តែមិនសទុះមកមានភិក្ខុនីមេអង្គតាំងតាំងមកឃើញលោកហ្នឹងត្រូវធៀបគ្នាជាមួយលោកឈ្មោះមេតយាភិក្ខុនីហ្នឹងមេតយាពីមុនមកឃើញលោកលុតជង្គង់ថ្វាយបង្គំគ្រឹបមកអង្គុយពិខោរួចទៅសួរលោកម្ចាស់និមន្តមកគង់អីនៅកន្លែងហ្នឹងណៃធ្វើប្រភេទអីមិនល្អចឹងនុកនៅស្ងៀមមិនទាំងមើលនាងភិក្ខុនីហ្នឹងមកអ្នកសួរពីរដងសួរបីដងអត់និយាយជាមួយដល់តែចិត្តទៅសួរតទៅទៀតទៅបានលោកនិយាយថាប្អូនស្រីមិនជួយអាត្មាអាត្មានិយាយរមិចថាចិត្តមកណាប្រគុណម្ចាស់ឲ្យខ្ញុំកណានេះជួយរឿងអីជួយបើប្អូនស្រីជួយបានណាគឺព្រះដ៏មានវិភាកមកតែឲ្យតាបតាមូលបុត្រនឹងសឹកថ្ងៃនឹងហ្មងឲ្យតែប្អូនស្រីជួយងាយតែខ្ញុំកណាជួយបានខ្ញុំកណាចេះតែជួយហើយរាប់ជួយណាទៀតនឹងបានតែត្រូវធៀបគ្នាអញ្ចឹងហើយរឿងដែលរាប់ជួយនឹងមិនមែនកិច្ចការតូចតាចអីទេណ៎ធំបបិណាបបិណីឲ្យមេត្យាភិក្ខណីនឹងឯងចោតអាបត្តិបរាជិកចំពោះតាបតាមូលបុត្រទាំងហើយស្រាប់តែនាងនឹងព្រមទាំងហ្នឹងមានរឿងដល់តែប៉ុណ្្នឹងដែរ
មានទៅបានរង្វាន់ឬថាបានតែបានស្គាល់អីពីលោកពីរអង្គហ្នឹងអត់ទេមានតែដែរបានឆាន់តែស្គាល់ឯណាហើយអត់មានបានរង្វាន់អីផងស្រាប់តែព្រមជួយលោកហ្នឹងដោយសារឃើញលោកមុខជូជូស្អីស្អីហ្នឹងព្រមជួយលោកហ្មងហ្នឹងហើយជួយហ្នឹងមិនមែនល្មាក់ល្មមអីព្រមអញ្ចឹងទៅចូលទៅកម្មសំណាក់ព្រះដ៏មានរូបភាពភ្លាមមកពេចហ្នឹងណាចូលទៅដល់ក្រាបថ្វាយបង្គំព្រះអង្គរួចទៅពោលពាក្យតាមណាភិក្ខុពីរអង្គហ្នឹងមេតិយៈភិក្ខុជាដើមហ្នឹងបង្កប់មកថាម៉េចគឺថាថាតាមទាំងអស់ថាអញ្ចឹងលើកបង្កប់មកហ្នឹងថាបបិទ្ធព្រះអង្គដល់ចម្រើនហើយរឿងនេះមិនគួរលាក់បាំងអីទេព្រោះថាវាជាការមិនសមរម្យសោះទីណាដែលមិនធ្លាប់មានភ័យឧបសគ្គចង្រៃអីឥឡូវវាទៅជាប្រកបដោយភ័យឧបសគ្គចង្រៃអីអស់ទៅហើយហើយកន្លែងណាដែលថាខ្យល់វាមិនធ្លាប់បក់ហ្នឹងអាឥឡូវខ្យល់ខ្លាំងបក់មកព្រះអង្គហើយទឹកដែលធ្លាប់តិចហ្នឹងវាទៅជាក្តៅបបិទ្ធព្រះអង្គដល់ចម្រើនតិពៈមលបុត្រនឹងឯងបានបន្ទុះសរាយដល់ខ្ញុំព្រះអង្គណាចោរចោរថាថាព្រះតិពៈមលបុត្រដែលលោកបានជាព្រះអរហន្តតាំងពីបច្ចុប្បន្ន7ឆ្នាំហ្នឹងណាហើយចោរថាលោកឥឡូវនោះបន្ទុះប្រលោកឥឡូវវាពេញធំហើយល្មមតែគេចោរបានហ្នឹងដល់អញ្ចឹងទៅនាងហ្នឹងគឺប្រាប់ទូលដល់ព្រះអង្គអញ្ចឹងពាក្យថាប្រទូសនេះគឺបានដល់ការប្រព្រឹត្តនៅមេធនធម៌ណាទាំងចោតអាបត្តិបរាជិកលោកហ្នឹងអញ្ចឹងនៅក្នុងពេលនោះព្រះដ៏មានប្រភាព្រះអង្គក៏ទ្រង់ប្រជុំភិក្ខុសង្ឃទាំងរួចទៅក៏បានត្រាស់សួរទៅតិពៈមលបុត្រហ្នឹងថាម្នាលតិពៈអ្នកមានការនឹករលឹកឃើញហើយនៅពាក្យដែលភិក្ខុនៃនឹងឯងបានចោទចំពោះលោកលោកឆ្លើយថាបបិទ្ធព្រះអង្គដ៏ចម្រើនរឿងនេះព្រះអង្គទ្រង់ជ្រាបហើយព្រះតេពៈហ្នឹងថាព្រះអង្គទ្រង់ជ្រាបព្រះអង្គជ្រាបមែនរឿងហ្នឹងរឿងអីដែលព្រះអង្គមិនជ្រាបណាទៀតព្រះអង្គជ្រាបតាំងតែពីលោកនៅអាយុ7ឆ្នាំម្ល៉េះតែរឿងហ្នឹងមុខតែកើតឡើងហើយបានជាឲ្យសង់សុំលោកនឹងឯងដើម្បីនឹងបានជាផតទេសកៈហើយនឹងក្នុងការរៀបចំសេនាសនៈហ្នឹងអញ្ចឹងក្នុងការដែលលោកចាត់លោកឲ្យទៅទទួលចង្ហាន់អីហ្នឹងគឺថាលោកជាផតទេសកៈពេញច្បាប់ហើយសង់ហ្នឹងបានសន្និមត់នោះអញ្ចឹងព្រះអង្គជ្រាបរួចហើយប៉ុន្តែព្រះដ៏មានលោភៈមិនព្រមទទួលយកពាក្យហ្នឹងឯងព្រះអង្គសួរទៀតតែពាក្យអ្នកនឹករលឹកឃើញទៅតាមពាក្យដែលភិក្ខុនៃនឹងចោទអ្នកទេបបិទ្ធព្រះអង្គដ៏ចម្រើនឬនេះព្រះអង្គទ្រង់ជ្រាបហើយអ្នកទីឆ្លើយចឹងព្រះអង្គមិនយកទេព្រះអង្គមិនទទួលយកពាក្យហ្នឹងទេសួរ3ដងទូពាក្យដដែលទៀតលោកឆ្លើយដដែលទៀតបានព្រះដ៏មានឧបាព្រះអង្គទ្រង់ត្រាស់ថាម្នាតពាក្យធម្មតាបណ្ឌិតគេមិនពោលពាក្យបណ្ដោះដដែលចឹងទេបាទថាបានធ្វើត្រូវឆ្លើយថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គបានធ្វើមែនបាទថាមិនបានធ្វើទេត្រូវឆ្លើយថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គមិនបានធ្វើឡើយណារឿងនេះគឺថាជារឿងវិនិច្ឆ័យក្តីអត់មានមកត្រូវឆ្លើយពាក្យបណ្ដោះបណ្ដៃអីទេឬព្រះអង្គជ្រាបហើយប៉ុន្តែត្រូវឲ្យចេញអំពីព្រះអស់លោកអានឹងបានថាមិនត្រូវពោលពាក្យបណ្ដោះបណ្ដៃទេបាទថាធ្វើត្រូវប្រាប់ថាធ្វើបើមិនធ្វើត្រូវប្រាប់ថាមិនធ្វើបានលោកឆ្លើយបបិទ្ធព្រះអង្គដ៏ចម្រើនកុំចាំបាច់និយាយថ្វីក្នុងការដែលខ្ញុំព្រះអង្គ
មានស្មារតីដឹងខ្លួនយ៉ាងនេះសំបីតែការយល់សត្វក៏ខ្ញុំព្រះអង្គមិនដែលយល់សត្វឃើញការប្រព្រឹត្តនៅមេធនធម៌នោះយ៉ាងដូចម្តេចឡើយនឹងចាំបាច់និយាយស្្វីដល់ទៅការដែលខ្ញុំព្រះអង្គដឹងខ្លួនយ៉ាងនេះនឹងលោកឆ្លើយជាប់ហើយកន្លែងហ្នឹងមិនចាំបាច់ថាចាឲ្យលោកមានស្មារតីដឹងខ្លួនឲ្យកម្លាំងយ៉ាងនេះទេលោកមិនដែលទៅយល់សត្វឃើញនៅក្នុងរឿងនឹងផងដល់អញ្ចឹងព្រះអង្គបានកាត់ក្តីក្នុងរឿងនឹងហើយថាមនេវិខទាំងឡាយអ្នកទាំងឡាយចូលឲ្យមេតិយាភិកណីនេះឯងវិនិច្ឆ័យទៅគឺថាឲ្យសឹកចេញណាទាំងនឹងកាត់ក្តីឲ្យសឹកភិកណីហ្នឹងគ្រាន់តែដឹងប៉ុណ្្នឹងវិខ២អង្គនោះចូលមកសារភាពទាំងនឹងប្រាប់វិខសង្ឃទាំងឡាយថាសូមឲ្យលោកម្ចាស់ទាំងឡាយកុំសឹកភិកណីនឹងឯងបានវិខទាំងឡាយប្រជុំនៅភិក្ខុសង្ឃសួរសម្រាប់ស្រាប់គ្រប់ទៅបានដឹងតាមដំណើររឿងហ្នឹងរឿងដែលខ្ញុំកដាទាំងពីរអង្គនេះមិនបានឃើញសេចក្តីពិតតាមដែលខ្ញុំកដាថាហ្នឹងទេប៉ុន្តែដោយការអអន់ទៅចិត្តចំពោះតពៈមលបុត្រក្នុងរឿងយ៉ាងនេះយ៉ាងនេះយ៉ាងនេះបានជាចោតតពៈមលបុត្រហ្នឹងដោយការថ្នាក់ថ្នាក់បដិខៈក៏បានក្រាបទូលដំណឹងនឹងដល់ព្រះដ៏មានវិភាកម្ដងទៀតបានព្រះអង្គទ្រង់បញ្ញត្តិនៅសិក្ខាបទណាទៀតដែលភិក្ខុឯណាចោតភិក្ខុដតេដោយអបត្តរាជិកមិនមានមូលក៏អត់មានមូលហេតុទៀតត្រូវអបត្តសង្ឃាទិសេសនឹងដាក់បញ្ញត្តិអបត្តហើយនឹងគឺថាជាដើមបញ្ញត្តិហើយភិក្ខុពីរអង្គមេតិយៈភូមិជកៈនឹងមើលលោកនឹងចេះតែអញ្ចឹងណាទៀតលោកពីរអង្គនឹងលោកអត់ដឹងថានឹងរឿងលោកដែលខ្វះបន់លោកអត់ដឹងលោកចិត្តទៅខឹងគេខឹងនឹងឯងហ្នឹងមិនដឹងហើយនឹងដូចដែលគេក្រវែងសត្វសណក់ឬក្រវែងខ្លាធំខ្លារខិនអីហ្នឹងក្រវែងដោយដំដីតំបងទៅស្រាប់តែសត្វឆ្កែសត្វខ្លាអីហ្នឹងវាវង្វេងមកខំដំដីខំតំបងនឹងបងវែងខំដំដីខំដំបងឯងត្រូវអញឯងធ្វើអញឈឺខំដំបងខំដំដីទៅហើយដល់ខំដំដីខំដំបងទៅគេនៅតែកវែងទៅទៀតនៅតែឈឺទៀតហ្នឹងចឹងណាទៀតសត្វលោកយើងដែលមិនដឹងបទុសរាយនឹងអំពើកម្មដែលខ្លួនឯងបានធ្វើមកនោះណាហ្នឹងដោយមិនបានដឹងថាតើអំពើកម្មដែលខ្លួនឯងធ្វើមកនឹងវាយ៉ាងណាវាយ៉ាងណាអីដោយសេចក្តីមិនដឹងដោយការដែលមិនមានសទ្ធានោះអានឹងដែលមិនមានសទ្ធាអញ្ចឹងអានឹងវាជាការប្រទុះនឹងអំពើកម្មរបស់ខ្លួនហើយមានការថ្នាំងថ្នាក់បដិខៈរោគរឿងរោគរាវជាមួយនឹងអ្នកដតីថាអ្នកដតីនឹងបានជេរអញអ្នកដតីនឹងបានវាយអញនឹងអញ្ចឹងនឹងគឺជាការដែលមិនព្រមទទួលស្គាល់នៅវិបាករបស់កម្មដែលកើតឡើងចំពោះខ្លួននឹងឯងយ៉ាងណាដោយការដែលមិនមានសទ្ធានឹងឯងក៏រមែងមានការខឹងក្រោតគំនុំគុំគួនជាមួយនឹងអ្នករតីដូច្នេះត្រូវអាស្រ័យឲ្យបានម៉ត់ចត់ប្រកបវិជ្ជាយើងជាពុទ្ធបរិស័ទទៀតក្នុងការដែលជឿនៅកម្មនិងផលវិបាករបស់កម្មដាច់ខាតត្រូវឲ្យឃើញថាផលវិបាករបស់កម្មត្រូវតែកើតមកទទួលនៅកម្មដែលខ្លួនបានធ្វើមិនអាចអ្នករតីធ្វើកម្មខ្លួនយើងទទួលផលកម្មអំពីអ្នករតីឡើយនឹងអញ្ចឹងបើសិនជាយើងមិនដឹងសេចក្តីនឹងទេអានឹងដែលយើងខឹងជាមួយនឹងអ្នកដតីថាអ្នកដតីបានជាយើងបានវាយយើងធ្វើនៅអំពើមិនជាប្រយោជន៍ឲ្យយើងអានឹង
អានឹងដូចជាសត្វសំណក់ឬខ្លាអីដែលច្រឡំខំដំដីខំដំបងដាប់យល់ទេទាំងឧបមាហ្នឹងខំដំដីខំដំបងអញ្ចឹងត្រឹមត្រូវទេអត់ទេបើយើងមិនចង់ឲ្យដំដីឬដំបងហ្នឹងវាយមកត្រូវគប់មកត្រូវវាតើតែទៅខំអ្នកកវេងឯណោះមែនទេហ្នឹងវាតើទៅខំអ្នកកវេងនោះបានទៅឈប់ត្រូវដំដីយ៉ាងណាមិញដើម្បីកុំឲ្យវាមានការទទួលនៅទរណកម្មក្នុងភពនេះកុំឲ្យវាមានដើម្បីនឹងវិបាកជាទុកក្នុងភពវាត្រូវតែប្រព្រឹត្តព្រមចរិយាធម៌កំចាត់បងនៅកម្មសល់និងកម្មខ្មៅដោយអំណាចអរិយមគ្គដំណើរផ្លូវទៅកាន់ព្រះនិព្វានអាហ្នឹងផុតទុកហើយយល់ទេអញ្ចឹងហ្នឹងកូនអាទៀតនៅក្នុងសិក្ខាបទទី9ជាប់គ្នានឹងទី8ហ្នឹងនៃអាបាទសង្ឃាទីស្រីហ្នឹងមានរឿងរបស់លោកនឹងទៀតទៀតលោកអត់អស់ចិត្តឯណាពិខុពីរអង្គហ្នឹងអត់អស់ចិត្តទេហ្នឹងលោកពេលមួយលោកមានកិច្ចការនិមន្តទៅកាន់ភ្នំកិច្ចកោតលោកនិមន្តចុះអំពីភ្នំកិច្ចកោតមកវិញពីរអង្គហ្នឹងមេតយៈនិងភូមិយកៈហ្នឹងស្រាប់តែឃើញប្រពេញីឈ្មោះហ្នឹងក៏តែស្រឡាញ់គ្នាអញ្ចឹងទៅស្រាប់តែលោកនឹកខឹងដល់ទេពៈម្នាក់បត់តមកទៀតលោកក៏ប្រជុំគ្នាត្រូវសន្មតសន្មតថាប្រពេញីនេះគឺមេតយាភិកណីហើយប្រពេញីឈ្មោះហ្នឹងគឺទេពៈម្នាក់បត់តែប៉ុណ្ណឹងបានហើយយើងគេថាឃើញច្បាស់ឫមុនយើងអត់ឃើញឥឡូវឃើញច្បាស់ហើយទេពៈម្នាក់បត់នឹងឯងហើយនឹងមេតយាភិកណីនឹងឯងបានប្រព្រឹត្តនៅមេធនធម៌យើងឃើញច្បាស់នឹងភ្នែកហើយនឹងអញ្ចឹងហើយទៅសន្និមត្តប្រពេនឹងមកថាលោកទៀតមើលរឹករបស់កិលេសនឹងអញ្ចឹងចោតលោកទៀតទៀតចោតលោកម្ដងទៀតតែម្ដងនេះខ្ញុំកណាឃើញច្បាស់នឹងភ្នែកអញ្ចឹងទៅបានប្រជុំភិក្ខុសង្ឃទៀតហ្នឹងហើយសាកសួរចុកឡើងចុកឡើងទៅការបញ្ញាអំពីព្រះទេពៈមូលបុត្រនឹងក៏ដូចមុនហើយមកដេញដាល់សួរលោកទៅសារភាពទៀតនឹងបានព្រះអង្គបញ្ញត្តិថាបាត់តទៅទៀតហ្នឹងរឿងហ្នឹងទៀតដែលព្រះទេពៈមូលបុត្រនឹងចេះតែមានភិក្ខុពីរអង្គនឹងចោតដោយអាបត្តិធ្ងន់ធ្ងន់អញ្ចឹងរឿងហ្នឹងលោកបានសម្ដែងនៅក្នុងព្រះគម្ពីរអបទានទៀតក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធវិបស្សី91កាប់មុនណាទៀតក្នុងកាលនោះលោកបានសែកគប់នឹងមនុស្សអាក្រក់ដែលជាអសប្បរោះហើយក៏មានការយល់ខុសមិនត្រឹមតែប៉ុណ្ណោះលោកបានចោទព្រះអរហន្តថេណាស្រប់ដោយរឿងមិនពិតទាំងដែលលោកដឹងថាមិនពិតហើយក៏ដោយក៏លោកនៅតែមានការចោទនៅរឿងដែលមិនពិតនោះថាព្រះអរហន្តថេណាស្រប់ទាំងលោកបានធ្វើនៅអំពើយ៉ាងនេះយ៉ាងនេះយ៉ាងនេះព្រោះការដែលលោកបានចោទនៅព្រះអរហន្តថេណាស្រប់នឹងឯងដោយរឿងមិនពិតទាំងដែលលោកដឹងខ្លួនហ្នឹងបានជាលោកត្រូវមានកម្មពីវិរិយជាប់តមករហូតដល់តែជាតិចុងក្រោយរបស់លោកហើយក៏ត្រូវភិក្ខុពីរអង្គហ្នឹងចោទលោកដែរទៀតហ្នឹង